នាទីស្ដាប់វិទ្យុ ហើយអត់សុកដល់ហើយ ហើយស្ដាប់ប៉ុស្តិ៍វិទ្យុតិចមើល។ កម្មៈវាខុសពីកម្មៈណាញោម។ កម្មៈមានប្រែថាអំពើណាដែលយើងធ្វើ រីឯកម្មៈគឺជាឡានទឹកដីណាញោម។ យីដល់ម៉ោងលោកទេសនាបាត់ហើយ ស្ដាប់ប៉ុស្តិ៍ចម្រៀងនេះអត់ឃើញមានវិញ។ Em ơi em in rồi xin chào em chỉ rồi xin rồi xin là bỏ thịt mì cầu យីរចោះរឡើងប៉ះប៉ុស្តិ៍យួនវិញ។ สวัสดีครับพี่น้องกำลังฟังทุกคนนะครับ อยู่ที่นี่วิทยุ FM 95นะครับ អេចុំរចោះរឡើងប៉ះប៉ុស្តិ៍ថៃវិញ ដូចអត់ឃើញប៉ុស្តិ៍ខ្មែរចឹង។ បាទ សូមគោរពនិងជម្រាបសួរដល់ប្រិមិត្តដែលកំពុងតែតាមដានស្ដាប់ប៉ុស្តិ៍វិទ្យុយើងខ្ញុំឥឡូវនេះ។ បាទ ប៉ុស្តិ៍ខ្មែរវើយ ឥឡូវនេះប៉ុស្តិ៍វិទ្យុយើងខ្ញុំក៏ឈានដល់ទីបញ្ចប់ទៅហើយ។ បាទ មកបកាច់ឯងមិនទាន់បានស្ដាប់ផង វាដល់ទីបញ្ចប់បាត់ទៅហើយ។ បាទ ជាចុងក្រោយខ្ញុំក៏មានបទចម្រៀងមួយបទផ្ញើជូនដល់ប្រិមិត្តទាំងអស់គ្នាស្ដាប់លេងកម្សាន្តផងដែរ។ បាទ ហើយបទនេះដែលមានចំណងជើងថា ភ័ព្វព្រេងវាសនា។ អើអញរកអាហ្នឹង រកអាបទហ្នឹងយូរហើយ រលឹងព្រេចព្រេចនឹងបង្ងមាត់ខំនឹងកំប៉ះកូនអូន។ យីហើយចុះបទភ័ព្វព្រេងវាសនាតែងអីចឹងណា វិទ្យុអញ អញសាយមិនស្រេចទៅអញទៅហែងអានេះ។ យីអាប៉ុស្តិ៍វិទ្យុនេះចេះតមាត់វៃ អាមួយកំពុងនិយាយស្ងាត់មាត់ នាទីផ្សាយឆ្នោត អាពីរលេខគឺមានលេខ3 លេខ3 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 ចុះលេខ3តែវែងម៉ែ សូមអភ័យទោសដោយសារជាប់កាសែត។ អារលាយគ្រាន់តែផ្សាយឆ្នោតចាក់កាសែតដែរ។ វិទ្យុអញ អញផ្សាយមិនស្រេចទៅអញ ចុះអញបោកចោលអាប៉ុស្តិ៍វិទ្យុចេះតមាត់ហ្នឹង។ អាបើឯងចង់បោកក៏បោកទៅ វិទ្យុឪអញចុះ អញអត់បានលោ អាបិទចោលលោអា។ ឈប់ បើមុននឹងបិទអញផ្សាយហ្មងសិន។ នៅពេលនេះម៉ោង40 វាមិនដែលម៉ែណាម៉ោង40 អាចេះថាហ្មងអាប៉ុស្តិ៍វិទ្យុអញ អញផ្សាយមិនស្រេចទៅអញ។ បាន អញលេងស្ដាប់ឯងមកអារលាយ។